បាទជម្រាបសួរសួស្តីអ្នកនរគ្នាយើងខានជួបគ្នាយូរហើយយើងខានធ្វើវីដេអូពី VBA យូរហើយអញ្ចឹងឥឡូវនេះខ្ញុំមកបានមកវិញហើយអញ្ចឹងថ្ងៃនេះអត់បានបង្ហាញនៅ VBA ទេតែបង្ហាញនៅ App Script ដែលជារបស់ Google ដែលវាជា web មួយសម្រាប់ get data ហើយនិង input data ចូលទៅកាន់ Google Sheet របស់យើងអញ្ចឹងវាជាលក្ខណៈ website មួយដែលវាជា database សម្រាប់ផ្ទុកនៅទិន្នន័យផ្សេងៗដូចនេះបច្ចេកខ្ញុំនេះជាដើមអញ្ចឹងគឺជាប្រព័ន្ធតាមដានការប្រឡងរបស់សិស្សអញ្ចឹងតាមខែនីមួយៗដល់ហោះខែមករាកុម្ភៈអញ្ចឹងទៅសាលាគេដាក់ប្រព័ន្ធហ្នឹងមកហើយមាតាបិតារបស់សិស្សហ្នឹងគាត់អាចចូលមក check មើលលទ្ធផលការសិក្សារបស់កូនគាត់ហ្នឹងទាំងពិន្ទុទាំងលទ្ធផលអីជាប់ធ្លាក់អីមាននៅលើហ្នឹងអញ្ចឹងម្ដាយឪពុកហ្នឹងគាត់អាចតាមដានការសិក្សារបស់កូនគាត់បានដោយគ្រាន់តែគាត់ចូលតាម link ដែលសាលាដាក់ឲ្យហ្នឹងទៅរួចគាត់បញ្ចូលអត្តលេខរបស់កូនគាត់ហ្នឹងទៅអត្តលេខកូនគាត់មាននៅលើ card ហ្នឹងទៅហើយយើងដាក់ហើយយើង submit មកវានឹងចេញលទ្ធផលថតថាខ្ញុំបញ្ចូលនៅអត្តលេខអញ្ចឹងណា fun ចឹងចុច submit ហ្នឹងមកអូខេអញ្ចឹងលទ្ធផលសិក្សារបស់កូនគាត់ហ្នឹងនឹងចេញមកហើយអញ្ចឹងឈ្មោះសាលាហាក់អត្តលេខរបស់កូនគាត់ហ្នឹងគឺវា get data ហ្នឹងមកឡើងមកលើ web របស់យើងហ្នឹងអញ្ចឹងឈ្មោះរបស់ឈ្មោះភេទហើយនឹងលទ្ធផលនៃការប្រឡងរបស់គាត់នឹងមានទាំងឈ្មោះមុខវិជ្ជាពិន្ទុរបស់គាត់ធ្វើបានហើយយើងបញ្ជាក់ពិន្ទុអតិបរមាដែលមានឧទាហរណ៍ថាខ្មែរពិន្ទុអតិបរមាគឺ75ពិន្ទុហ្នឹងតែអញ្ចឹងកូនគាត់ធ្វើបានណែនគឺបានប៉ុណ្នេះទៅហើយនិទេសហ្នឹងគឺតាមទៅយើងដាក់ជាខ្មែរក៏បានជាអសរឡាតាំងក៏បានដែរហើយនេះគឺពិន្ទុសរុបនៅខាងក្រោមនិងនិទេសរួមនិទេសរួមអញ្ចឹងនិទេសរួមនៅក្នុងនេះបើដាក់ ABC អញ្ចឹងទៅយើងដាក់ ABC ដែរទៅបន្តជាខ្មែរគួរតែជាខ្មែរទៅតែនេះជា demo ហើយយើងអត់ទាន់បានយកជាលទ្ធផលនៅឡើយទេហើយមជ្ឈមភាគគឺដាក់តាមហ្នឹងមានទាំងចំណាត់ថ្នាក់អីជាដើមនៅលើហ្នឹងហើយយើងមើលមួយទៀតនៅតោះនេះហើយកន្លែងរូបថតហ្នឹងគឺយើងចង់ដាក់ក៏បានអត់ក៏បានដែរអញ្ចឹងបើយើងដាក់ទៅក៏វាទំនងមើលដែរតែអញ្ចឹងលើទូរស័ព្ទឯងយើងដាក់ទៅវា responsive តាមហ្នឹងដែរណាហិចខ្ញុំទៅបង្ហាញនៅនេះវាគឺ we get data ចេញពី Google Sheet របស់យើងនេះអញ្ចឹង Google Sheet របស់យើងគឺយើងមានហ្នឹងពិន្ទុអតិបរមាយើងដាក់នៅលើនេះពេលយើងកែកន្លែងនេះប្រមាណទៅថកែដាក់20ពិន្ទុអញ្ចឹងដែរអញ្ចឹងនៅកន្លែងនេះគឺវា refresh ហ្នឹងខ្ញុំដាក់សិន1101 enter នេះគឺបន្ទូអបអតិបរមាយើងគឺកែតាមហ្នឹងយើងមិនមកកែលើកូដយើងនេះគឺជាកូដនេះនេះគឺជាកូដរបស់យើងនេះអញ្ចឹងយើង get ចេញពី Google Sheet របស់យើងទាំងអស់ហ្មង5ចឹងនេះគឺយើងចង់ដាក់ប្រមាណក៏បានដែរយើងចង់បន្ថែមទៀតក៏បានដកចេញក៏បានដែរហើយនេះគឺជាកូដរបស់យើងដែលយើងមានតែណាអញ្ចឹងខ្ញុំគាត់បង្ហាញពីលក្ខណៈនៃ app script របស់យើងទេណាបើវីដេអូរបស់ខ្ញុំមានពេលច្រើនជាងវីដេអូខ្លះៗខ្ញុំអាចនឹងបង្ហាញពី app script នឹងដែរហ្នឹងហើយអញ្ចឹងវីដេអូខ្លះជួបគ្នានៅ Excel VBA យើងម្ដងទៀតបាទអរគុណជម្រាបលា